រស់ក្នុងការគិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាយើងកុំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រខ្សត់ទៅមានបានការខំប្រឹងគ្រប់យ៉ាងបានមកហើយបែកគ្មាននៃសោះលោកការអង្គយុត្តិធម៌ឲ្យយើងព្រាត់ប្រាំងមានទ្រព្យមានយុំអូនកូលីចាក់លបក្រៃតែការខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែចុងក្រោយការពិនខ្ញុំបានផលអ្វីដើម្បីមនុស្សខ្លួនស្រឡាញ់ទើបខំទាំងយប់ថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុក្ខជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ដល់គ្រប់យ៉ាងចង់ឃើញស្នាមញញឹមដឹកឆាប់ចាក់ចោលបងលែងបងយំស្រែករកមុំកិត្តិយសទ្រព្យធនអ្នកជួយខ្ញុំលែងបានហើយស្មោះតែងតែរំក្នុងការគិតគិតថាត្រូវធ្វើយ៉ាងម៉េចតាមបីនោះជាទីស្រឡាញ់ស្នេហាយើងកុំសត់ណាស់តាំងពីចាប់ផ្ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រខ្សត់ទៅមានបានការខំប្រឹងគ្រប់យ៉ាងបានមកហើយបែកគ្មាននៃសោះលោកការអង្គយុត្តិធម៌ឲ្យយើងប្រត់ប្រាំងមានទ្រព្យមានយុំអូនកូលីចាក់លបក្រៃតែការខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែចុងក្រោយការពិនខ្ញុំបានផលអ្វីដើម្បីមនុស្សខ្លួនស្រឡាញ់ទើបខំទាំងយប់ថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុក្ខជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ផ្ដល់ទ្រង់យ៉ាងចង់ឃើញស្នាមញញឹមដឹកឆាប់ចាក់ចោលបងម្លេះបងយំស្រែករកមុំកិត្តិយសទ្រព្យធនអ្នកជួយខ្ញុំលែងបានហើយកិត្តិយសទ្រព្យធនអ្នកលែងមានន័យទៀតហើយ